មករឿងមួយទៀតបាទដបែាលទកើតឡើងនៅពេលព្រឹកមិញនេះឯងបបាាទទប្រជាពលរដ្ឋបាទមានបញ្ហាដីធ្លីជាង200នាក់មកពីខេត្តកោះចេះបាទចង់ជួបតែសម្ដេចនាយករដ្ឋមន្ត្រីតែបម្ាទដចងាបាទតែសម្ដេចអត់តមកពីប្រទេសក្រៅឡើយទេបាទអាចមកដល់ជុំនេះបាទអញ្ចឹងថាបាទក្នុងនោះមានបញ្ហាច្រើនដែលធ្វើឲ្យភាពវាថាឈឺក្បាលមកដល់ថ្នាក់កំពូលជាតិបាទដែលយើងមិនដឹងថាថ្នាក់ក្រោមជាតិគាត់បានដោះស្រាយវាមិនទេបាទប៉ុន្តែឥឡូវយើងមើលដំណើររឿងនៃសារបានរឿងមួយចំនួនដែលពាក់ព័ន្ធនេះបាទគួរបញ្ជាក់ផងដែរថាប្រជាពលរដ្ឋប្រហែល200នាក់តំណាងឲ្យប្រជាពលរដ្ឋ500នាក់បាទ500គ្រួសារបាទយ៉ាងសុំទោសបាទ500គ្រួសារមកពីភូមិជើងក្លេឃុំពីធ្នូស្រុកឈ្នួលខេត្តកោះចេះបានមកសុំសម្រាកក្នុងស្នាក់នៅម្ដងសន្ននៅក្នុងវត្តសាមគ្គីរៀងសីបាទដែលស្ថិតនៅក្នុងក្រុមទី4ភូមិត្រី2សង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីប្រលប់ថ្ងៃទី21ខែតុលាបាទក្នុងនោះឯកឧត្តមខណ្ឌចំណានអភិបាលខេត្តកោះចេះហ្នឹងនឹងឯកឧត្តមប្រសិទ្ធិរាតំណាងក្រសួងដែនដីនគររូបនីយកម្មក្នុងសំណងបានចុះមកបាទវត្តសាមគ្គីរៀងសីដើម្បីសម្របសម្រួលជាមួយបងប្អូនប្រជាពលរដ្ឋដូចសពមួយដងដោយសូមឲ្យប្រជាពលរដ្ឋត្រឡប់ទៅវិញដើម្បីរងចាំអាជ្ញាធរខេត្តរកដំណោះស្រាយប៉ុន្តែប្រជាពលរដ្ឋខាងលើមិនបានត្រឡប់ទៅវិញទីនោះបាទដោយសារគ្មានកិច្ចសន្យាជាក់លាក់ពីអាជ្ញាធរពាក់ព័ន្ធព្រោះថាអ្វីដែលបាទអ្វីដែលធ្វើកន្លងមកនោះគឺតែងតែគេហៅថាប្រជាពលរដ្ឋតែងថាតែងតែលើកថាកុហកគាត់បាទអ្នកស្រុកនោះគាត់និយាយថាអញ្ចឹងបាទហើយលោកផុនធាដែលជាតំណាងប្រជាពលរដ្ឋបានប្រាប់ឲ្យអ្នកភូមិប្រមាណ500គ្រួសារមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចំការកស៊ូមីមុតតាំងពីខែមីនាដោយពួកគេបានឡើងមកចំនួន7ដងទៅហើយបាទហើយដើម្បីសុំទៅស្ថាប័នរដ្ឋកំពុងលំពូលជួយដោះស្រាយហើយនៅពេលឡើងមកម្ដងម្ដងអាជ្ញាធរតែងតែចុះមកសម្របសម្រួលឲ្យពួកគាត់ត្រឡប់ទៅវិញនិងពន្យាបាទការពន្លឿនជួយដោះស្រាយរហូតបាទបានន័យថាអត់ដែរបានពន្លឿនទេនៅពន្យាពេលរហូតគេថាចាំជួយដោះស្រាយក៏ប៉ុន្តែកន្លងមកអាជ្ញាធរបានត្រឹមតែសន្យាខ្យល់តែប៉ុណ្ណោះបាទដោយសារចាំយូរពេកទៅគាត់នាំនេះឡើងមកម្ដងទៀតបែបនេះបាទហើយក្នុងនោះក៏សុំឲ្យពួកគាត់ក៏បានស្នើសុំឲ្យពួកគាត់បែងចែកដាក់លក្ខខណ្ឌឲ្យច្បាស់លាស់បាទដែលកន្លងមកថាឲ្យប្រមាណដែលសំណសំខាន់នេះដែលលោកអភិបាលខេត្តបានសន្យាជាមួយគាត់ថាឲ្យ2ហិកតាម្នាក់ឥឡូវគាត់ព្រមទាំងអស់ទោះបីកន្លងមកដីរបស់គាត់បានកាប់ទន្ទ្រានរៀនរកដើម្បីធ្វើផលទទួលនៅផលកសិកម្មពីដីទាំងនោះបាទរហូតដល់5 6ហិកតានេះខ្លះក៏បាន10ហិកតាដែរប៉ុន្តែឥឡូវគាត់ទទួលយកតែ2ហិកតាកន្លះតែប៉ុណ្ណោះបាទមួយគ្រួសារប៉ុន្តែសូមឲ្យអភិបាលខេត្តនោះធ្វើកិច្ចសន្យាឲ្យបានត្រឹមត្រូវឲ្យគាត់កុំឲ្យនិយាយឲ្យឈឹងឈឹងបាទហើយដល់ហើយទៅដល់កន្លងមកនេះចេះតែដាក់បတ်ផ្សាយ7ដែលក្នុងការបတ်ផ្សាយនោះមាន7000ហិកតាដើម្បីបែងចែកពួកគាត់បាទនៅសល់ដូចជាច្រើនហិកតាទៀតដែលថ្មីថ្មីនេះប្រធានមន្ត្រីខេត្តនោះបានមកនិយាយបោះស្រាយថានឹងដីនោះសល់3000ហិកតានិយាយឆ្លើយទៅមកទៅមកថាអត់ដឹងដីនៅឯណាបាទប៉ុន្តែអ្វីដែលគាត់និយាយមកគឺដោះសារយកតែរបៀបយកឬខ្លួនយកឬខ្លួនបាទហើយពួកគាត់បានអស់ជំនឿទៅលើអាជ្ញាធរខេត្តតែម្ដងបាទដោយសារការសន្យាមុខរដ្ឋប្រជាពលរដ្ឋនឹងដោះស្រាយបញ្ហាបញ្ចប់វិវាទនេះឲ្យនៅអំឡុងខែឧសភាឆ្នាំ2019ខាងមុខបានន័យថាគាត់គិតថាវិវែងពេកបាទដូចជាពយាលរហូតអត់ចេះចប់នោះបាទហើយអាជ្ញាធរខេត្តនោះបានដោះស្រាយជូនហើយនៅបាទប៉ុន្តែអាជ្ញាធរខេត្តដំណើរការដោះស្រាយជូនប្រជាពលរដ្ឋនោះមិនទាន់បានទេដែលយកលេសមូលហេតុថាយឺតយ៉ាវដោយសារមន្ត្រីមន្ទីរអាជ្ញាធរខេត្តត្រូវកែតម្រូវឈ្មោះខុសរបស់ពលរដ្ឋមួយចំនួនហើយទៅជិញ្ចេះទៅវិញបាទថាពិបាកពេកប្រមាណ100គ្រួសារឲ្យធានឹមធ្វើទៅខាងពីរយប់កែស្រួលហើយបាទជួយមកដាក់លើតុមកតម្រង់ជួសួរទៅមិនចេះចេះតែដោះសារតែមក500គ្រួសារមន្ត្រីខេត្តមានប្រមាណអ្នកធ្វើកើតបាទចេញឥឡូវយកតែឯកសារឈ្មោះបាទបាទធានឹមជួយធ្វើតាពិបាកពេកសម័យពីធ្នូអត់មានឯកសារអត់មានសិទ្ធិបានបាទតែនឹងធ្វើកើតនឹងគ្រប់រងកើតបាទហ៊ូមកបាទនោះនេះ
ឥឡូវអាជ្ញាធរខេត្តកំពុងដំណើរការបន្តទៀតឬក៏យ៉ាងណានោះបាទប៉ុន្តែអ្វីដែលគាត់បាននិយាយនោះថាកំពុងដំណើរការពិនិត្យអត្តញ្ញាណក្បាលដីឲ្យបានច្បាស់លាស់បាទហេតុផលច្រើនពេកហើយប៉ុន្តែទោះបីយ៉ាងណាការសម្របសម្រួលចុះបញ្ចូលនឹងសន្យាពន្លឿនដោះស្រាយពីថ្នាក់ដឹកនាំខេត្តនិងមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណងយ៉ាងណានោះគឺពលរដ្ឋទាំងនោះមិនព្រមត្រឡប់ទៅវិញហើយស្នើសុំបាទស្នើសុំបាទឲ្យពួកគាត់សុំអនុញ្ញាតធ្វើមូលដ្ឋាននិងចៅអធិការវត្តសម្រាប់នៅស្នាក់នៅក្នុងវត្តសាមគ្គីរស័យម្ដងសានសិនព្រោះថាมันបានទៀមទាទៅអាញាធរអីផ្សេងទេគាត់ថាសុំឲ្យធ្វើកិច្ចសន្យាចុះដោះស្រាយជាក់លាក់មួយជូនពួកគាត់តែប៉ុណ្ណោះបាទតែមន្ត្រីពាក់ព័ន្ធទាំងនោះมันបានធ្វើតាមកិច្ចសន្យាឡើយកន្លងមកហ្នឹងបាទហើយអ្វីដែលជាលក្ខខណ្ឌរបស់គាត់ចុងក្រោយគាត់ចង់ជួបតែមានតែសម្ដេចរបស់គាត់តែមួយគត់បាទដែលជាព្រះអិនបាទចាប់ជាតិបាទបាទអញ្ចឹងបញ្ហាប្រជាពលរដ្ឋ200គ្រួសារតំណាងឲ្យ500គ្រួសារដែលឡើងមកភ្នំពេញយើងជាញឹកញាប់បាទមកដល់ពេលនេះប្រហែល8ដងហើយបាទលើកមុន7ដងឥឡូវមកដល់ទី8ដងបាទអញ្ចឹងគោបំណងរបស់គាត់ដែលគាត់អស់ទឹកចិត្តលែងមានចំណឿលើអាញាធរថ្នាក់ក្រោមជាតិនៅខេត្តនោះបាទអញ្ចឹងហើយបាទគាត់សម្រេចចិត្តថាឡើងមកម្ដងនេះគឺគោបំណងតែមួយគត់គឺចង់ជួបសម្ដេចតេជោបាទឥឡូវគាត់សុំសម្រាប់នៅវត្តសិនព្រោះគាត់ដឹងថាសម្ដេចអត់ទាន់វិលមកពីក្រៅប្រទេសវិញទេបាទដោយសារសម្ដេចជាប់បេសកកម្មនៅក្រៅប្រទេសច្រើនអញ្ចឹងសម្ដេចនឹងវិលមកពេលឆាប់ឆាប់នេះអញ្ចឹងពួកគាត់សុំអញ្ញាធិនិងសុបសំសម្រាប់នៅវត្តស្ទឹងមន្ជ័យសិនបាទវត្តហ្នឹងគេថានៅក្នុងខណ្ឌមន្ជ័យមិនមែនវត្តស្ទឹងមន្ជ័យទេបាទសុំសម្រាប់ដើម្បីសុំជួបសម្ដេចហើយគោលការណ៍របស់គាត់គឺថាគាត់នៅតែទទួលយកនៅការសន្យារបស់លោកអាបាខេតដែលឲ្យពួកគាត់ថា2ហិកតាកន្លះបាទ2ហិកតាកន្លះក្នុងមួយគ្រួសារបាទក្នុងមួយគ្រួសារទោះដីពួកគាត់រៀនបាន10ហិកតា5ហិកតាក្តីក៏គាត់បោះបង់ចោលដែរដោយសារដីតែនោះគឺជាដីរបស់រដ្ឋប៉ុន្តែគាត់ថាដីចំនួនទាំងនោះគឺនៅសល់រាប់សិបហិកតាទៀតសល់រាប់បាទសល់ច្រើនណាស់បាទចូលមកក្រោយពីចែកឲ្យពួកគាត់ហើយនោះគឺដូចជា70ជាងហិកតាដីនោះបាទសល់ច្រើនលោកបាទគេថាចែកត្រឹមប្រជាពលរដ្ឋ250គ្រួសារបាទបាទអញ្ចឹងអានន័យថាវាសល់ច្រើនមែនតើ500គ្រួសារ500គ្រួសារបាទបន្តអញ្ចឹងនេះគឺថាអាញាធរគាត់ភ័យគាត់និយាយរួមជាពិសេសលោកអភិបាលរងខេត្តម្នាក់គាត់ខំឡើងមកទៅខេត្តមកចរចាជាមួយប្រជាពលរដ្ឋហ្នឹងបាទព្រោះត្រូវតែភ័យខ្លះហើយព្រោះអស់លោកដូចអត់ចេះធ្វើការសោះដោះស្រាយមិនចេញសោះឬប៉ុណ្ណឹងលោកថាខុសអតញ្ញាណបានខុសឈ្មោះខុសអីមិនរាប់សិបខែហើយហ្នឹងយូរហើយខែមីនាហ្មងបាទលោកព្រះយូរហើយបាទហើយអញ្ចឹងអស់លោកគួរតែភ័យដែរណាបាទដោះស្រាយវាមិនហើយសម្ដេចប្រាប់ហើយតើថាខេត្តណាធ្វើខេត្តនោះដោះស្រាយទៅគាត់សម្ដេចបានមានសារចេះថាខេត្តណាដែលបកកើតឬខ្លួនឯងដោះស្រាយខ្លួនឯងបាទបាទឥឡូវលើប៉ុណ្ណឹងដោះស្រាយមិនចេញហើយឥឡូវដល់ពេលសម្ដេចឲ្យបង្កើតគណៈកម្មការគ្រប់គ្រងបញ្ហាដោះស្រាយវិវាទនោះទៀតបានលេសអានោះទៀតបដោយឲ្យមកបំពេញទៀតបាទបដោយមកពេញបាទអញ្ចឹងមិនស្ទះចរាចរណ៍ទៀតទេបាទប្រជាជនកំពុងតំណែនតាន់តាប់រាល់ថ្ងៃបាទកោលើគ្នាឡានមកផ្ទះឡើង9 10ហើយបើផ្ទះឯអាដាមបើចូលជាង7 20បាទឥឡូវនេះពេលដែលពួកគាត់ឡើងមកអញ្ចឹងពិបាកអ្នកណាគឺពិបាកដល់ឯអាដាមហ៊ីមហៀងបាទដែលក្នុងនាមជាប្រធានគណៈកម្មការដោះស្រាយវិវាទលើទល់មុខភូមិគ្រឹះរបស់សម្ដេចតេជោបាទបាទអញ្ចឹងចាំមើលថាតើចំណាត់ការរបស់អាដាមហ៊ីមហៀងដែលបើកឆាកដំបូងនេះជួយដល់ប្រជាពលរដ្ឋបានដោយរបៀបណាបាទបាទហើយគឺបំណងរបស់ពួកគាត់នឹងគឺខ្លីហើយចិត្តបំផុតបាទប៉ុន្តែដោយសារអាញាធរនៅទីនោះបាទយើងដោះស្រាយហើយយើងនាំគ្នាយកប្រយោជន៍ក្នុងហ្នឹងណាចុះដោះស្រាយចេះទេបាទកុំឲ្យសមត្ថកិច្ចកុំឲ្យអាញាធរនៅតំបន់ហ្នឹងពាក់ព័ន្ធរឿងដីធ្លីហ្នឹងបាទចែកសល់ប្រហែលទុកជាសម្បត្តិរដ្ឋអាហ្នឹងគឺថាដោះស្រាយលឿនបំផុតបាទប៉ាត់ខ្លាចថាលើប្រជាជន500នាក់ក្នុងនោះមានពួកគាត់ដែរសេរីបាទសេរីផ្លង់បីផ្លង់គេដឹងដែរនឹងហើយដោះស្រាយចេះនោះញាតញាត់ញាត់ចូលទៅបាទអានេះបោះអញអានោះបោះមេបាទអានោះបោះកូនអញបាទអានោះបោះអពៅបាទអានេះបោះមុខធានទីហ្នឹងតាដល់ពេលច្រើនពេកទៅវាទៅជីជន់ដីពជាពរដ្ឋបាទដល់ហើយអញ្ចឹងរកចែកវាអត់ឃើញហើយដល់អញ្ចឹងគាត់ថាងឈ្មោះវាខុសច្រើនពេកអតញ្ញាណកម្មដល់ពេលជាពរដ្ឋធ្វើលោកព្រះគឺដល់ម៉ោង8 9ខែហ្នឹងដល់ឆ្នាំហ្នឹងវាអត់ពិបាកធ្វើទេដល់ខែហ្នឹងរឿងនេះហ่ะយើងចោះស្រង់ប្រជាជនឲ្យបានច្បាស់ទៅយើងកំណត់ឡូឡូឲ្យបានច្បាស់ទៅហើយបើយើងឲ្យចង់បានយុទ្ធធម៌បំផុតទៀត500គ្រួសារបានតែ500ឡូហ่ะបាទច
ចឹងលោទាំងអស់ហ្នឹងឲ្យចាប់ឆ្នោតយើងមើលអត់ចាំបាច់ខ្វល់ទេលោរបស់គាត់គាត់កំណត់កន្លែងណាកន្លែងណាយើងចាឈ្មោះជាបរោះសនបាទគេថាធ្វើ plan ជា master plan មួយសិនប្លង់មួយមួយហើយយើងចុចពងចុចពងទំហំដីហ្នឹងរហូតតម្រៀបឲ្យស្រេចបាទអញ្ចឹងសល់ប្រហែលគឺជាសម្បត្តិរបស់រដ្ឋហើយហើយចាប់ដើមឥឡូវបុគ្គលនោះគាត់ឈ្មោះស្អីហើយគាត់នៅប្លង់មួយណាដាក់គាត់ចូលប្លង់ហ្នឹងបុគ្គលមួយទៀតឈ្មោះស្អីនៅត្រង់ណាដាក់ប្លង់ចូលប្លង់អញ្ចឹងវាមានតាមលំដាប់របស់វាទៅហើយ500គ្រួសារយើងរួមលំដាប់របស់គាត់ឲ្យឈ្មោះកនោះនៅទីនេះហើយបន្តមកឈ្មោះខឈ្មោះកមកកយយើងតាមលំដាប់បន្តទៀតទៅរៀបជាលំដាប់ឲ្យគាត់ទៅមានស្អីដូចយ៉ាប់ដូចអត់មានអីយ៉ាប់ហើយកុំព្យូទ័រហ្នឹងងាយគូសវាគូសវាខ្វោចចេញរួចបាត់នឹងហើយក្រោយនាំគ្នាកាន់ផ្លង់ម្នាក់មួយទៅចង្អុលប្រាប់គាត់ទៅបងដីបងទំនេះឥឡូវបងត្រូវកែមកទំនេះវិញព្រោះកាលណាបងលៀតធំពេកតំហំដីបងត្រូវធំខ្លាំងវាហួសការងារហើយអញ្ចឹងហាយហាយទៅបើទៅហាយទៅតំហំហ្នឹងវាធំវាបាត់ទៅយើងសរេសរេមកបានតំហំមួយទៀតសល់ដាក់ប្រជាជនណាម្នាក់ដែលគាត់នៅគេហៅថាឆ្ងាយដែលយើងចែកទៅដាក់មកផ្លឹកឡោះហ្នឹងទៅវាពេញបានន័យថាគ្រប់500មើលនិយាយទៅចែកទៅបើគាត់ផ្ទះនៅតាណាយើងមើលប្លង់ហ្នឹងសល់តិចតិចអនុគ្រោះទៅឬក៏យើងគិតកាត់ដែរកាត់កន្ទុយក្រោយក៏បានដែរវាអត់ពិបាកចែកទេលោកបរិទ្ធសំខាន់ណាស់តែអ្នកចែកនឹងចង់បានប្រយោជន៍ទៅក្នុងហ្នឹងតែអសល់របស់អញតែមួយទៀតចែកសិសល់អំបោះមួយនោះអាត្រង់ហ្នឹងឲ្យតែចែកដាច់នោះដល់ពេលអញ្ចឹងអាចែកដាច់នេះចែកតែនាំទៅតាមបងបងឯងបានធំមកបោះខ្ញុំបានទូចណែទៅទាស់ជាមួយគ្នាឯងទៀតប្រជាជននោះគ្នាចាំតែយកទេឥឡូវយើងលើកលើកឧទាហរណ៍ជាក់ស្ដែងដូចដីនៅបដិញដែលឯដាំជាសភារាគាត់ចោះអស់ហ្នឹងណាពីមុនមកដោះអត់ចេញទេប្រជាជននឹងចំណាក់ស្រុកអត់ចេញដោះមិនចេញទាំងអស់វោះអត់ត្រូវវោះអត់ត្រូវដែលសាមន្ត្រីទាំងអស់ហ្នឹងបំពោងទួលេខដាក់តាមមន្ត្រីគ្នាឯងមកចំនួនដល់ពេលក្រុមឯដាំជាសភារាចោះទៅធ្វើមានអីស្រង់ស្ថិតិជាក់ស្ដែងប្រជាជនមានប្រមាណគូសាបាទវោះផ្ទៃកាឡាទៅមួយការ៉េប្រមាណមានអីជោគជ័យប៉ុន្តែអស់លោកមកចំនួនដែលថាទៀមទាពីប្រយោជន៍អញ្ចឹងសូមឲ្យលោកអាបាខេតបាទក្រចេះហ៎បាទមេតាមើលមន្ត្រីអ្នកក្រោមផងបាទដោះស្រាយបើយើងយកប្រយោជន៍ដាក់ក្នុងកប៉ៅគឺដកចេញទេអញ្ចឹងសង្ឃឹមថាប្រជាជនឡើងមកលើកនេះគឺជាលើកចុងក្រោយនៃអាណត្តិទី6ចុះគាត់ចំណាយលុយមិនតិចទេណាជីឡានមកមិនលុំលុំទេបាទបាទហើយគាត់ចំណាយពេលវេលាអត់បានរស់ស្អីទេព្រោះតែដីធ្លីរបស់គាត់រស់មិនបានសុខបាទសម្ដេចធ្លាប់និយាយកន្លងមកហើយគាត់ដោះប៉ុណ្ណឹងដោះមិនចេញតែក្នុងថ្នាក់ប្រជុំសម្ដេចបានលើកឲ្យបើប្រជុំបាក់ទៀតដីម៉ែលោកឯងអីមិនឲ្យគាត់ទៅហើយមិនបែងចែកឲ្យស្រួលទៅហើយសល់ប្រមាណដីបោះរត់ទៅហើយបើថាលើសលុបណាស់ថែមប្រពន្ធខ្លួនឯងមួយនៅកតុយលេខទៅបាទចប់រឿងហើយហើយជាតែចាំវាតយកតែល្អស្រាប់ហ្នឹងចាំបានតែល្អស្រាប់ហ្នឹងហើយតែជាតែបង្កើនមានបញ្ហានោះអាជាពលរដ្ឋខំទៅកាប់ស្គីលខ្លះទៅមីនទៅក្របអីគេថានៅសល់តាំងពីជំនាន់សង្គ្រាមមកផ្ទុះខ្វាន់ដៃខ្វាន់ជើងគ្នាពីការទៀតហ្នឹងមួយចំនួនកន្លងមកព្រោះអីពួកតែចង់បានដីបានសុខចិត្តទៅរៀនតាំងពីមិនតាន់ស៊ីម៉ាក់បានធ្វើម្លេះហ្នឹងហើយឥឡូវស៊ីម៉ាក់ដោះឲ្យគាត់សុបាយចិត្តគាត់ក៏ទៅដណ្ដើមជាពលរដ្ឋដែរថាហ្នឹងដីរបស់គេទេចង់ឡើងអីណាក៏ដីរបស់គេដែរបាទបាទអញ្ចឹងដីរបស់រដ្ឋគោលការណ៍អត់ជាជននៅដល់គោលការណ៍របស់រដ្ឋគឺតែជួនឹងហើយពួកតែជួបានមានប្រសាសន៍ច្បាស់ណាស់ប្រាប់ថាដីគម្របព្រៃយើងឲ្យអ្នកបរទេសមកវិនិយោគបានហើយចុះពួកគាត់ដែលខំកាប់ស្ការរៀនបានហើយនោះយើងឲ្យគាត់ទៅបាទហើយឥឡូវរហូតដល់តែមិនដឹងឲ្យរបស់គាត់ទេគេគាត់រៀនបាននេះគាត់សុំតែខ្លះទៀតអ្នកខ្លះបាន5អ្នកខ្លះបាន10ហិកតាអញ្ចឹងទៅឥឡូវគាត់សុំតែ2ហិកតាតាមប្រសាទឯកភាពនេះទៀតបាទប្រធានរបស់លោកអាបាលខេតបានសន្យាជាមួយគាត់ឥឡូវគាត់មកឲ្យអាបាលខេតនឹងសន្យាសន្យាច្បាស់ឲ្យថាឲ្យតែប៉ុណ្ណឹងគ្រប់គ្នាទាំងអស់ឲ្យចប់រឿងទាំងបាទអានោះគាត់ហើយសន្យាសន្យាខ្យល់ប្រយ័ត្នដល់ពេល2023នោះបាក់ទៀតឥឡូវរឿងនេះអត់ពិបាកទេគាត់រងចាំសិនឲ្យគាត់សម្រាប់ដល់ការពារគាត់ផងណាអាញាធិបពាក់ព័ន្ធទាំងអស់សមាជិកពាក់ព័ន្ធការពារគាត់ទៅបាទហើយគាត់មានលទ្ធភាពហូបបាយទឹកឲ្យខ្លួនគាត់ហើយយើងមិនបាច់ចែកចាយជំនួយចែកឲ្យគាត់ទេគាត់មកសុំតវ៉ាគាត់ឬដីរបស់គាត់ទេអញ្ចឹងការពារអសន្តិសុខសុខភាពជូនពួកគាត់ទៅហើយចាំថ្ងៃសម្ដេចអញ្ជើញមកដល់ហើយអាយដាំហ៊ីមិនហៀមប្រកាសជាគាត់ចុះទៅហើយខ្ញុំជឿថាគាត់ក្នុងនាមគាត់ជាប្រធានក្រុមដោះស្រាយដំណោះដីធ្លីដោះស្រាយដំណោះផ្សេងៗនៅទូមុខផ្ទះសម្ដេចហ្នឹងអញ្ចឹងគាត់ដោះហើយហ្នឹងហើយព្រោះថាគាត់មិនឲ្យខ្វល់ដល់សម្ដេចទេហ្នឹងហើយអញ្ចឹងយើងរងចាំតើសម្ដេចវិលត្រឡប់មកពីក្រៅប្រទេសវិញរឿងនេះវាទៅជាយ៉ាងណា